ទូរទស្សន៍ប្រជាជនជាទីមេត្រីនៅពេលនេះយើងខ្ញុំសូមលើកយកបទវិចារណកថាក្រោមចំណងជើងថាខ្មែរស្គាល់ពុទ្ធផ្លែលវីរឿងរ៉ាវដែលបានដាច់ស្រេចមករយៈពេល47ឆ្នាំហើយបានក្លាយទៅជាបញ្ហាច្រើនដែរមួយខណៈដែលប្រាសាទព្រះវិហាររបស់ខ្មែរត្រូវបានដាក់បញ្ចូលជាបេតិកភណ្ឌពិភពលោកកាលពីខែកក្កដា2008នោះគឺការជ្រៀតជ្រែកពីសំណាក់ប្រទេសសៀមដែលត្រូវបានសាលក្រមតុលាការអន្តរជាតិទីក្រុងឡាអេកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ1962បានប្រកាសឲ្យសៀមដកទ័ពចេញពីប្រាសាទព្រះវិហារនិងតំបន់ជុំវិញព្រោះប្រាសាទនេះស្ថិតក្នុងអធិបតេយ្យភាពរបស់កម្ពុជាមិនតែប៉ុណ្ណោះសាលក្រមក៏បានបង្គាប់ឲ្យសៀមបញ្ជូនមកកម្ពុជាវិញនៅចម្លាក់នានាដែលសៀមយកទៅតែរហូតមកដល់ចិត្តកលាស់សតវត្សទៅហើយសៀមមិនត្រឹមតែមិនប្រគល់មកឲ្យកម្ពុជាវិញនៅចម្លាក់វប្បធម៌នានាដែលបានយកចេញពីប្រាសាទព្រះវិហារនោះទេផ្ទុយទៅវិញសៀមនៅតែចិញ្ចឹមចិត្តចង់បានប្រាសាទព្រះវិហាររបស់ខ្មែរដដែលគេនៅចាំបានថាខណៈពេលដែលរាជរដ្ឋាភិបាលកម្ពុជាបានរៀបចំដាក់សំណើទៅអង្គការ UNESCO និងគណៈកម្មាធិការបេតិកភណ្ឌពិភពលោកដើម្បីចុះបញ្ជីប្រាសាទព្រះវិហារក្នុងបេតិកភណ្ឌពិភពលោកសៀមបានឡាំប៉ាទៀមទីឱកាសធ្វើសំណើនោះត្រូវតែមានសៀមរួមជាមួយកម្ពុជាតែការទៀមទីនោះមិនអាចទទួលយកបានទេហើយក៏វាមិនត្រឹមត្រូវតាមច្បាប់ដែរព្រោះប្រាសាទព្រះវិហារជារបស់ខ្មែរស្របច្បាប់បំផុតនិងស្របតាមប្រវត្តិសាស្ត្របំផុតដូច្នេះការតវ៉ារបស់សៀមនោះវាគ្រាន់តែជាការបង្ហាញមុខមាត់ដ៏កខ្វក់របស់សៀមឲ្យសាធរណមតិអន្តរជាតិបានឃើញកាន់តែច្បាស់ប៉ុណ្ណោះដោយការតវ៉ានានារបស់សៀមគ្មានប្រសិទ្ធភាពប្រាសាទព្រះវិហារបានទទួលការសម្រេចជាឯកច្ឆន្ទនៃគណៈកម្មាធិការបេតិកភណ្ឌពិភពលោកសម្រេចចុះបញ្ជីប្រាសាទព្រះវិហាររបស់ខ្មែរទៅក្នុងបេតិកភណ្ឌពិភពលោកក្នុងកិច្ចប្រជុំនៅក្រុងកេប៊ិចប្រទេសកាណាដាថ្ងៃទី7កក្កដា2008ដែលការសម្រេចនេះបានបង្ហាញឲ្យឃើញថាការប៉ុនប៉ងតាំងពីអតីតកាលនិងបច្ចុប្បន្នពីសំណាក់ប្រទេសសៀមត្រូវបានទទួលបរាជ័យជាបន្តបន្ទាប់ការចិញ្ចឹមចិត្តនៅតែចង់បានប្រាសាទព្រះវិហាររបស់ខ្មែរនេះបានធ្វើឲ្យសៀមសម្រេចខុសឆ្គងកាន់តែធ្ងន់ធ្ងរដែលនោះគឺការលើកតបមកលុកលុយតាមតំបន់នានាជុំវិញប្រាសាទព្រះវិហារនាវេលាថ្ងៃត្រង់ថ្ងៃទី15កក្កដា2008តាមមហិច្ឆតាសៀមនេះទាំងតំបន់ភ្នំទ្រពវាលអន្ទ្រីវត្តកៅសិខាគិរីស្វរៈនិងភូមិខ្មែរជាប់ជន្ដារប្រាសាទគឺជាដីរបស់សៀមទាំងអស់ការអះអាងបែបនេះគ្មានអ្វីក្រៅពីការសំអាងទៅលើផែនទីដែលសៀមខ្លួនឯងបានគូជាឯកតោភាគីគ្មានការទទួលស្គាល់ពីប្រទេសជិតខាងនិងអន្តរជាតិនោះទេអ្វីដែលកម្ពុជាបានសំអាងនោះគឺផែនទីដែលសហគមន៍អន្តរជាតិបានទទួលស្គាល់ដែលនោះគឺសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904 1907និងឆ្នាំបន្តបន្ទាប់ហើយអ្វីដែលអាចចាត់ទុកថាជាការពិនិត្យយ៉ាងល្អិតល្អន់បំផុតទៅលើផែនទីនោះគឺការសម្រេចរបស់តុលាការអន្តរជាតិក្រុងឡាអេប្រទេសហូឡង់នៅឆ្នាំ1962បានកំណត់ច្បាស់ហើយថាប្រាសាទព្រះវិហារស្ថិតក្នុងអធិបតេយ្យភាពរបស់កម្ពុជារួមទាំងតំបន់នៅជុំវិញប្រាសាទផងដែរផែនទីដែលអន្តរជាតិបានទទួលស្គាល់នេះគឺជាការប្រកាន់យកយូរមកហើយពីសំណាក់កម្ពុជាបញ្ហាចិញ្ចឹមចិត្តចង់បានប្រាសាទព្រះវិហាររបស់ខ្មែរនៅសម័យប្រជុំ
របស់ អង្គការ UNESCO ក្នុង ប្រទេស អេស្ប៉ាញ លើកទី 33 ថ្មីៗនេះ រដ្ឋាភិបាល សៀម បាន ធ្វើ សំណើ មួយ ប្រឆាំង អង្គការ UNESCO ដោយ ទាមទារ ឲ្យ សារើ ការ ចុះ បញ្ជី ប្រាសាទ ព្រះវិហារ ជា បេតិកភណ្ឌ ពិភព លោក ហេតុផល នេះ បាន បង្ហាញ ច្បាស់ ថា សៀម នៅ តែ រំខាន សូម្បី តែ សៀម គ្មាន សិទ្ធិ និង និយាយ ក្តី សាធរណមតិ កម្ពុជា បាន លើក ឡើង ថា តើ វា ទើស អី សៀម ទើប នៅ តែ បន្ត យាយី ពី បញ្ហា ប្រាសាទ ព្រះវិហារ មិន ឈប់ ឈរ បែប នេះ តើ សៀម ធ្វើ នេះ មាន ន័យ បែប ណា ដែល ទាមទារ ដាក់ ឈ្មោះ ប្រទេស របស់ ខ្លួន រួម ជាមួយ កម្ពុជា ក្នុង ការ ចុះ បញ្ជី ប្រាសាទ ព្រះវិហារ ជា បេតិកភណ្ឌ ពិភព លោក បើ ប្រាសាទ នេះ ជា របស់ ខ្មែរ សោះ នោះ ប្រទេស សៀម ដែល អួត ខ្លួន ថា ជា ប្រទេស ស៊ីវិល័យ នោះ តើ ខ្មាស់ អៀន ដែរ ឬ ទេ បើ ប្រាសាទ ព្រះវិហារ ដែល ជា មរតក មហាសាល របស់ ខ្មែរ ក៏ សាង ដោយ ដូន តា ខ្មែរ ហើយ មាន ចំណាស់ មុន ប្រទេស សៀម ក៏ កើត ទៅ ទៀត នោះ គេ អាច ចោទ ជា សំណួរ ថា ចុះ បើ ទឹក ដី សៀម ធ្លាប់ រស់ នៅ និង កាន់ កាប់ ហើយ មាន គេ ចូល ទៅ ឈរ ជើង ដែរ នោះ តើ វា នឹង មាន អ្វី កើត ឡើង គំនិត ផ្លែ ល្វា ខ្មែរ ដឹង ពុត អស់ ហើយ ទូរទស្សនិកជន ទើប បាន ស្ដាប់ បទ វិចារណ កថា ក្រោម ចំណង ជើង ថា ខ្មែរ ស្គាល់ ពុត ផ្លែ ល្វា